ចិនបានផ្ដល់សម្ភារៈការិយាល័យដល់ក្រសួងការបរទេសនៃប្រទេសកម្ពុជាសាធារណរដ្ឋប្រជាមានិតចិនតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំរាជធានីភ្នំពេញនាព្រឹកថ្ងៃទី16ខែតុលានេះបានផ្ដល់សម្ភារៈការិយាល័យជាច្រើនដល់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាពិធីនេះប្រព្រឹត្តទៅក្រោមអធិបតីភាពអាយដាមអបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកស្រីប៊ូជៀងគូឯកអគ្គរដ្ឋទូតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាដែលពិធីនេះបានបង្ហាញឲ្យឃើញពីផ្លែផ្កានៃទំនាក់ទំនងកាន់តែប្រសើររវាងសាធារណរដ្ឋប្រជាមានិតចិននិងព្រះរាជាណាចក្រកម្ពុជាតែតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសបានដឹងថាសម្ភារៈការិយាល័យដែលរដ្ឋាភិបាលចិនផ្ដល់ជូនដល់ក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការកម្ពុជានៅពេលនេះរួមមានកុំព្យូទ័រយួរដៃម៉ាស៊ីនព្រីននិងម៉ាស៊ីនថតចម្លងផងដែរ